សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចែករំលែកអំពីការធ្វើ column chart នៅក្នុង Excel អញ្ចឹងនៅក្នុងឧទាហរណ៍យើងនេះខ្ញុំមានការលក់ប្រចាំខែការលក់ជាក់ស្ដែងនិងគោលដៅហើយយើងនឹងបង្កើតជាតារាងបែបនេះជាក្រាបបែបនេះបាទដើម្បីធ្វើក្រាបបែបនេះបានអញ្ចឹងខ្ញុំសូមលើកការអនុវត្តជាក់ស្ដែងអញ្ចឹងបងប្អូន select ទៅលើតារាងទាំងមូលបងប្អូនចុចពី insert កន្លែងឆាតនេះបងប្អូនរកមើល column chart បាទនៅខាងលើគេឆ្វេងដៃអញ្ចឹងបងប្អូននឹងទទួលបានក្រាបបែបនេះបាទឆាតបែបនេះដើម្បីធ្វើវាឲ្យបានស្អាតដូចជាឧទាហរណ៍nhưខាងលើខ្ញុំសូមជាដំបូងខ្ញុំសូមចុចទៅលើគោលដៅបាទសរសរគោលដៅឬក៏ column ហ្នឹងខ្ញុំចុច mouse ស្ដាំខ្ញុំយកពាក្យថា format data series នៅកន្លែងនេះគឺបងប្អូនស្វែងរកមើលកន្លែង gap width នេះខ្ញុំនឹងបន្ថយវាកាលណាយើងបន្ថយវាធ្វើឲ្យសសរកាន់តែធំបាទកន្លែង series overlap នេះខ្ញុំសូមចុចបាទប៉ុណ្នេះឬក៏0តែម្ដងបាទបងប្អូនឃើញក្បែរគ្នាណាបន្តមកទៀតខ្ញុំនឹងចុចទៅលើសសរឬក៏ column chart ការលក់ជាក់ស្ដែងហើយខ្ញុំคลิกទៅលើ secondary axis តមកទៀតខ្ញុំនឹងដំឡើង gap width នេះឲ្យកាន់តែធំវាប្រច្រាស់ជាមួយនឹងខាងលើកាន់តែធំគឺសសរនេះកាន់តែតូចចុះបងប្អូនអាចតម្លើងតាមអ្វីដែលចង់បានតែខ្ញុំសូមតម្លើងបាទប៉ុណ្នេះបន្តមកទៀតបងប្អូននឹងឃើញមាន data 2ខាងឆ្វេងនិងខាងស្ដាំអញ្ចឹងខ្ញុំសូមលុបខាងស្ដាំចោលបាទយើងចុចdelete key ទៅបាទបងប្អូននឹងទទួលមកបែបនេះបាទបន្តមកទៀតយើងនឹងធ្វើការរចនាឬក៏ចាក់ពណ៌អញ្ចឹងតកតងទៅនឹងសសរគោលដៅខ្ញុំ select ទៅលើវាហើយខ្ញុំចូលបាទកន្លែង fill ហើយ solid fill ខ្ញុំជ្រើសយកពណ៌បែបនេះបាទខ្ញុំដាក់ no border សម្រាប់ការលក់ជាក់ស្ដែងខ្ញុំចូល fill data ខ្ញុំយក solid fill ហើយខ្ញុំជ្រើសយកពណ៌នេះដោយឡែកខ្ញុំនឹងយក solid line ហើយពណ៌ខាងក្រៅគឺយកពណ៌សបាទទំហំ 0.75 បាទយើងក៏លេខមើលបាទจะដូចគ្នាហើយបន្តមកទៀតខ្ញុំលុប chart title បងប្អូនចង់សរសេរបងប្អូនអាចសរសេរបានតែខ្ញុំសូមលុបបន្តមកទៀតខ្ញុំសូមលុបកន្លែងគំនូសនេះបាទបន្តមកខ្ញុំចង់បង្ហាញតួលេខទៅលើការលក់ជាក់ស្ដែងទៅលើក្រាមរបស់យើងអញ្ចឹងខ្ញុំចុចទៅលើក្រាមលក់ជាក់ស្ដែងខ្ញុំចុចមកស្ដាំខ្ញុំយកពាក្យ delta label បាទបងប្អូននឹងឃើញបន្តទៀតយើងគ្រាន់តែបដូរទំហំអក្សរតម្លើងឬក៏ទម្លាក់ទំហំអក្សរដាក់ពណ៌ទៅជាការស្រេចបាទខ្ញុំសូមធ្វើវាលឿនបន្តិចបាទតើតើទៅនឹងលេខចិនកន្លែងនេះខ្ញុំនឹងលើកវាយកទៅខាងលើអញ្ចឹងយើងមិនគួរលើកតែម្ដងចេះទេគេមានរបៀបលើករបស់គេយើង select លើវាអញ្ចឹងហើយយើងចុចកន្លែង legend option បងប្អូនរកមើល position គឺចុច next ឲ្យ the top ឬក៏ខាងលើបាទបងប្អូននៅអាចតម្លើង font បានបាទខ្ញុំឃើញថាយើងធ្វើបានរួចរាល់ហើយវីដេអូយើងមានតែប៉ុណ្្នេះឯងសង្ឃឹមថាបងប្អូនអាចនឹងប្រើប្រាស់បានក្នុងការងារប្រចាំថ្ងៃអរគុណច្រើន